មានសូមគោរពនឹងជម្រាបសួរដល់បងប្អូនហើយជាទស្សនិកជនទាំងអស់ Đây là bầy là bàn tư tiền của phục lục vòng đá Nên nè Phía tràn mà score Và protein Malesia Tám rồi dạ Nờ bàn hát kia phụ nè ai Bà kia phụ nè bà miền Cứ hai năm Rồi biệt phơ của bộ bệnh là chân nào Có phần đất Nên miền ព្រៀងរូបរាងសាក់សំទៅនឹងអាគារក្នុងដាប់ពិភពលោកនេះមនេះគឺជារូបតំណាងនៃអាគារភ្លុះនៃបាទប្រទេសម៉ាឡេស៊ី យើងនឹងរួមមហាសេដ្ឋកិច្ចប្រទេសម៉ាឡេស៊ីមានកំណើននិងភ្ញៀវទេសចរមកចូលទៅទស្សនានៅប្រទេសនេះក៏បានស្គាល់នៅអាគារភ្លុះនៅធំស្គមស្កាយហើយមានកម្ពស់នៅក៏ខ្ពស់ផងដែរ ប្រទេសម៉ាឡេស៊ីនេះវាគឺស្ថិតនៅក្នុងតំបន់អាស៊ីផងដែរដែលក្នុងនោះមាន10ឬ11ប្រទេសមានបាទថៃវៀតណាមឡាវកម្ពុជាភូមាម៉ាឡេស៊ីហ្វីលីពីនប៊្រុយណេម៉ាឥណ្ឌូនេស៊ី Malaysia, Philippines, Vietnam, Laos.